បាទសូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាគណៈពេលនេះជួបជាមួយនឹង Channel របស់ខ្ញុំបាទសាជាថ្មីម្ដងទៀតហើយហើយនៅពេលនេះខ្ញុំបាទនឹងលើកយកមួយអត្ថបទទៀតហើយមកចែកជូនប្រិយមិត្តទាំងអស់គ្នាបាទគឺតកតឹងទៅនឹងស្រាតម្លៃស្រាក្រហមមួយដបអាចទិញបានលុយស៊ី507បាទ2គ្រឿងឯណោះបាទប្រិយមិត្តចង់ដឹងច្បាស់យ៉ាងណាតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទអរលប្រភេទនៃស្រាទាំងអស់បាទស្រាក្រហមត្រូវបានគេចាត់ទុកថាជាប្រភេទស្រាដែលមានលក្ខណៈពិសេសជាងស្រាធម្មតាព្រោះស្រាប្រភេទនេះគ្មានថ្ងៃផុតកំណត់នោះទេគឺទុកវាកាន់តែយូរវាកាន់តែមានរសជាតិក្រអូបប្រហែលគួរឲ្យចង់ក្រេបដោយសារតែវាមានការផ្សំឡើងពីផ្លែឈើជាច្រើនមុខនិងមានការប្រើប្រាស់រូបមន្តដ៏ពិសេសនេះហើយតើបធ្វើឲ្យស្រាប្រភេទនេះមានតម្លៃថ្លៃជាងស្រាប្រភេទធម្មតាបាទជាក់ស្ដែងដូចជាស្រាក្រហមទាំង10ខាងក្រោមនេះវាមានតម្លៃថ្លៃរហូតដល់500,000ដុល្លារឯណោះបាទដើម្បីឲ្យដឹងកាន់តែច្បាស់តោះតាមដានអ្នកគ្នាបាទស្រាក្រហមមួយនេះត្រូវបានគេផលិតឡើងត្រឹមតែ6ដបប៉ុណ្ណោះហើយមានតែអជាស្រ័យគឺហើយមានតែចំនួន3ដបទេដែលដាក់សម្រាប់លក់រីឯ3ដបទៀតគឺទុកសម្រាប់តាំងពីបាត់នេះគឺដបមួយនេះបាទគឺគេផលិតបាន6ដបបាទប៉ុន្តែគេដាក់លក់តែ3ដបទេបាទគឺ3ដបទៀតគឺគេទុកតាំងបាទស្រាក្រហមមួយនេះត្រូវបានគេទទួលស្គាល់ថាវាមានអាយុរហូតដល់150ឆ្នាំដូច្នេះហើយទើបធ្វើឲ្យរសជាតិរបស់វាកាន់តែឆ្ងាញ់ពិសានិងមានតម្លៃថ្លៃស្រាក្រហមមួយប្រភេទនេះត្រូវបានគេកប់ទុកនៅក្នុងដីចំនួន50ឆ្នាំបាទស្រាក្រហមមួយដបនេះត្រូវបានដេញថ្លៃដោយជនជាតិអាមេរិកកាំងនៅក្នុងឆ្នាំ2007ដោយក្នុងតម្លៃគឺ23,000ដុល្លារបាទមានចំណុះ750មីលីលីត្របាទបាទប្រៀបបាត់នេះគឺថ្លៃមែនតើបាទគឺមួយដបនេះគឺតម្លៃ23,000ដុល្លារបាទស្រាក្រហមមួយដបនេះទើបតែត្រូវបានលក់ចេញក្នុងឆ្នាំ2004តម្លៃគឺ24,675ដុល្លារបាទស្រាក្រហមមួយនេះត្រូវបានគេទុកថាវាមានតម្លៃថ្លៃខ្លាំងណាស់បាទព្រោះក្នុងចំណោះ750មីលីលីត្របាទវាមានតម្លៃរហូតដល់33,781ដុល្លារឯណោះបាទប្រិមិត្តនេះគឺដបនេះហើយបាទថ្លៃគឺមួយដបស្ទើរតែ30,000ដុល្លារបាទស្រាក្រហមមួយនេះគឺជាស្រាថ្លៃបំផុតក្នុងប្រទេសអូស្ត្រាលីបច្ចុប្បន្ននេះស្រាប្រភេទនេះគឺវាមាននៅសល់ចំនួនតែ20ដបប៉ុណ្ណោះហើយនៅក្នុងឆ្នាំ2004ស្រាក្រហមនេះត្រូវបានគេយកដាក់ដេញថ្លៃក្នុងមួយគឺ38,435ដុល្លារបាទ
ស្រាក្រហមមួយនេះត្រូវបានគេលក់ទៅឲ្យលោកម៉ាល់ហ្គោមបាទនៅក្នុងឆ្នាំ1985ក្នុងតម្លៃ10,000បាទអូជាស្រាប់គឺ16,000ដុល្លារបាទពីមិត្តនេះមួយដបនេះបាទគឺតម្លៃថ្លៃមែនតែនបាទឡើង10,000ដុល្លារបាទគឺ100,000ដុល្លារបាទបាទស្រាក្រហមមួយនេះមិនដែលមានអ្នកទិញទេបាទព្រោះវាមានតម្លៃថ្លៃពេកតែចៃដន្យនៅថ្ងៃមួយអ្នករត់តុកបានធ្វើឲ្យវាធ្លាក់បែកហើយត្រូវបានអ្នកធានាជាស្រាយពីគឺហើយត្រូវអ្នកធានាជួយចេញលុយសងចំនួនមក200,000ដុល្លារជាងមកគឺ200,000-25,000ដុល្លារបាទអូយប្រិមិត្តបាទនេះពូដបនេះបាទថ្លៃគឺខប់ពពកតែម្ដងបាទតែចៃដន្យគឺត្រូវបានអ្នករត់តុកគាត់ធ្វើឲ្យបែកបាទដោយសារតែការប្រហែសរបស់គាត់បាទហើយតម្លៃរបស់វាគឺមានតែចំនួនបាទតម្លៃដែលគេធានាជួយចេញជួយចេញឲ្យគាត់ហ្នឹងគឺតម្លៃ200,000ដុល្លារប្រិមិត្តបាទគឺមួយដបនេះបាទអស្រាក្រហមមួយប្រភេទនេះត្រូវបានអ្នកជំនាញចាក់ទុកថាជាស្រាដែលខ្លាំងបាទគ្មានអ្វីពីពណ៌នាបានបាទស្រាក្រហមនេះមានគុណភាពល្អបូករួមជាមួយនឹងបន្សល់ទុកគុណភាពនៃការផលិតថែមទៀតនោះបាទដូច្នេះវារត់តែធ្វើឲ្យស្រាក្រហមមួយដបនេះគឺគ្មានថ្ងៃកោប្រកួតគឺគ្មានថ្ងៃគូប្រកួតប្រជែងបានឡើយបាទពេលនេះគឺជាអត្តបទទី1បាទដែលតាក់ទងទៅនឹងស្រាដែលមានអំឡ័យថ្លៃជាងគេបំផុតបាទគឺមួយដបអាចទិញលុយស៊ី572គ្រឿងឯនោះបាទប្រិមិត្តបាទគឺថ្លៃមែនតើបាទបាទហើយអញ្ចឹងទៅនឹងខ្ញុំបាទសូមបញ្ចប់អត្តបទមួយនេះបាទតែតាមនេះឯងប្រិមិត្តទាំងអស់គ្នាបាទកុំភ្លេចបាទ Subscribe បាទនៅឆានែលរបស់ខ្ញុំបាទម្នាក់មួយភពសូមអរគុណបាទនិងសូមគោរពលា